ទូលបង្គំសូមលើកតម្កើងព្រះអង្គយ៉ាងអស់ពីចិត្តទំនុករបស់ស្ដេចដាវីតទូលបង្គំសូមលើកតម្កើងព្រះអង្គយ៉ាងអស់ពីចិត្តទូលបង្គំស្មុតទំនុកតម្កើងថ្វាយព្រះអង្គនៅចំពោះមុខពួកទេវតាទូលបង្គំក្រាបនៅក្នុងព្រះវិហារដ៏វិសុទ្ធរបស់ព្រះអង្គហើយទូលបង្គំលើកតម្កើងព្រះនាមព្រះអង្គព្រោះព្រះអង្គប្រកបដោយព្រះហឫទ័យមេត្តាករុណាយ៉ាងស្មោះស្ម័គ្រហើយព្រះអង្គសម្ដេចតាមព្រះបន្ទូលសន្យាលើសពីការទន្ទឹងរង់ចាំរបស់យើងខ្ញុំទៅទៀតនៅថ្ងៃដែលទូលបង្គំស្រែកអង្វររកព្រះស្រែកអង្វរព្រះអង្គព្រះអង្គបានឆ្លើយតបមកទូលបង្គំវិញព្រះអង្គប្រទានឲ្យនៅព្រះអង្គប្រទានឲ្យទូលបង្គំមានកម្លាំងចិត្តក្លៀវក្លាអោព្រះអង្គចាស់អើយសូមឲ្យស្ដេចទាំងប៉ុន្មាននៅលើផែនដីនាំគ្នាលើកតម្កើងព្រះអង្គនៅពេលគេលើព្រះបន្ទូលសន្យារបស់ព្រះអង្គសូមឲ្យគេនាំគ្នាច្រៀងអំពីកិច្ចការដែលព្រះអង្គបានធ្វើព្រះអង្គម្ចាស់ប្រកបទៅដោយសេរីរុងរឿងឧត្តុង្គឧត្តមបំផុតទោះបីព្រះអង្គម្ចាស់ខ្ពង់ខ្ពស់បំផុតក្តីក៏ព្រះអង្គនៅតែគិតដល់មនុស្សទន់ទាបជានិច្ចរីឯមនុស្សប្រហើនវិញព្រះអង្គស្គាល់គេពីចម្ងាយនៅពេលទូបង្គំជួបប្រទះនឹងភាពអាសន្នព្រះអង្គរក្សាការពារជីវិតទូបង្គំព្រះអង្គវាយប្រហារខ្មាំងសត្រូវដល់គោខើហើយសង្គ្រោះទូបង្គំដោយរទ្ធិបារមីរបស់ព្រះអង្គព្រះអង្គចាស់អើយព្រះអង្គធ្វើកិច្ចការគ្រប់យ៉ាងចំពោះទូបង្គំតាមព្រះបន្ទូលសន្យាព្រះអង្គប្រកបដោយព្រះហឫទ័យមេត្តាករុណាជានិច្ចសូមកុំបោះបង់ចោលអស់អ្នកដែលព្រះអង្គបានបង្កើតមកនោះឡើយ